កោះអសាស្រ័យមិញអត់ដំណើរការបាទដំណើរការស្រួលបាទដំណើរការស្រួលតោះជម្រាបសួរបាទពុកម៉ែបងប្អូនបាទអសាស្រ័យមិញអខានបាទដាក់អួលបាទតោះជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទថ្ងៃនេះឃ្លាំងលក់រថយន្តហេងហេងបាទធ្វើការឡាយប្រម៉ូតលក់រថយន្តបាទចូលស្តុកថ្មីបាទប្រភេទ Highlander បាទជាប្រភេទឡានតូចអែមមែនតើបាទស្ពណ៌សក្នុងលឿងបាទប្រភេទ Highlander 4ម៉ាស៊ីន04ប៉ង1បាទនេះប្រភេទ303បាទ303បាទ303មាន407បាទ407ក៏មានបាទ Highlander ក៏មានបាទនេះ303ក៏មានបាទ Highlander 4ម៉ាស៊ីនក៏មានបាទ Ford Vortrack បាទ Full Option បាទបាទបាទតាមឡានចូលស្តុកថ្មីថ្មីបាទចូលស្តុកថ្មីថ្មីតោះតោះសែទាំងអស់គ្នាបាទពុកម៉ែបងប្អូនសែទាំងអស់គ្នាតោះយើងសែទាំងអស់គ្នាឡើងវយូច្រើនច្រើនតិចបាទតោះខាងឃ្លាំងរថយន្តហេងហេងបាទធ្វើការឡាយបាទមានសេវាបងរំលោះបាទ25ខែក្រុងបាទរំលោះសុទ្ធក៏បានបាទ 50% ក៏បាន 20% ក៏បាន 30% ក៏បានលុយសុទ្ធក៏បានបាទមិនក៏បានដែរបងប្អូនបាទហើយហាងហេងយើងខ្ញុំមានការធានាជូនត្រឹមត្រូវបាទសេវាកម្មធានាជូនបាទធានាអបលេខម៉ាស៊ីនរយៈពេល1ខែបាទទាំងផ្លាកលេខទាំងសិលគុណបាទធានាប្រព័ន្ធភ្លើងបាទម៉ាអេមបាទធានាម៉ាសេតបាទធានាជូនពុកម៉ែទាំងអស់បាទពុកម៉ែបងប្អូនទាំងអស់ធានាថាឡានស្អាតបាទមិនកាត់តមិនច្រេះមិនកាត់តមិនបដូរពណ៌បាទធានាជូនឡានមិនច្រេះមិនកាត់តមិនបដូរពណ៌បាទពុកម៉ែបងប្អូនតោះឡានថ្មីថ្មីក្តៅក្តៅបាទបាទ07បាទ0719បាទ0719ជាងបាទ0719ជាងពណ៌សបាទ LE ក្នុងប្រភេទបាទបាទ Hybrid LE ក្នុងប្រភេទបាទបងតោះយើងសែទាំងអស់គ្នាបាទសែទាំងអស់គ្នាបាទសែមានប្រម៉ូសិនពិសេសពិសេសតោះសែទាំងអស់គ្នាបាទមានច្រើនបាទច្រើនជម្រើសច្រើនតម្រូវការបាទ Camry LE បាទពណ៌សពណ៌សហ្នឹងតម្លៃវា19ជាងបង19ជាង LE 07បាទ LE 07នេះពណ៌សបាទយ៉ាន់យ៉ាន់ប្រភេទយ៉ាន់ GS បាទយ៉ាន់ស្អាតមែនតើវង17បាទនេះជាប្រភេទ Camry LE បាទ Camry LE ក្នុងប្រភេទបាទប្លុកម៉ាស៊ីនថ្មីអស់ទាស់បាទថ្មីមែនតើបាទស្លាកលេខហើយស្រាប់បាទនេះបាទថ្មីមែនតើបាទជាប្រភេទឡានស្អាតបាទឡានស្អាតធានាអត់ច្រេះអត់កាត់តតបដូរពណ៌បាទជាប្រភេទឡានស្អាតនេះប្រភេទស្លាកលេខហើយស្រាប់បាទ AW បាទ AW បាទឡានស្អាតមែនតើបាទបងប្អូននេះបាទថ្មីមែនតើបាទកលុកកលៀតបាទខ្ចៅខ្ចង7000បាទធានាថាជូនឡានស្អាតបាទមិនកាត់តមិនដូរពណ៌បាទនេះបាទឡានមិនកាត់តមិនបដូរពណ៌តោះយើងមើលក្នុងទាំងអស់គ្នាបាទប្រភេទ Camry LE យើងមើលក្នុងទាំងអស់គ្នាតោះនេះបាទបងប្អូនបាទខ្ចីមែនតើបាទក្នុងក៏ខ្ចីដែរបាទតោះក្នុងថ្មីបាទក្នុងថ្មីប្រភេទបាទ LE បាទ Camry LE 07បាទកង់ថ្មី4គ្រាប់បាទនេះក្នុងប្រភេទពូកស្បែកបាទពងសុវត្ថិភាព9មញ៉េកាមេរ៉ាបាទកាមេរ៉ា DVD ឲ្យស្រាប់បាទជាប្រភេទមញ៉េកាមេរ៉ា DVD ឲ្យស្រាប់ក៏អីចុចបាទពងសុវត្ថិភាព9បាទពងសុវត្ថិភាព9បាទជាប្រភេទឡានស្អាតបាទស្អាតទាំងក្នុងស្អាតទាំងក្រៅបាទនេះជាប្រភេទ LE បាទ Camry LE 07បាទពុកម៉ែបងប្អូនបាទហើយក៏ធានាលក់ចេញទិញចូលតាមហាងឆេងបាទលក់ចេញទិញចូលតាមហាងឆេងជាប្រភេទឡាន LE បាទ07បាទឡាន LE 07បាទស្អាតមែនតើបាទជាប្រភេទឡានស្អាតបាទទំចូលស្តុកថ្មីបាទចូលស្តុកក្តៅក្តៅបាទ LE 07ពណ៌សក្នុងប្រភេទបាទបង07ក្នុងប្រភេទបាទតោះយើងមើលបងប្អូនយើងបន្តមករថយន្ត Highlander ប្រភេទ0 Highlander 06នេះ Highlander 06ពណ៌ទឹកប្រាក់បាទ Highlander 06ពណ៌ទឹកប្រាក់កង់1 4ម៉ាស៊ីនបាទHighlander 06 4ម៉ាស៊ីនពណ៌ទឹកប្រាក់បាទប៉ុង1តាមខ្មៅបាទស្អាតមែនតើបាទជាប្រភេទឡានថ្មីបាទធានាទឹកណាំស៊ីនប្រជុំបាទអត់បុកអត់កាត់តអត់បដូរពណ៌បាទអត់បុកអត់កាត់តអត់បដូរពណ៌បាទចង្គៀងថ្មីរើងហ្មងបាទចង្គៀងថ្មីមែនតើបាទនេះជាប្រភេទទឹកប្រាក់បាទទឹកប្រាក់06បាទ Highlander ទឹកប្រាក់06បាទឡានស្អាតបាទធានាជូនឡានស្អាតបាទឡានទឹកណាំស៊ីនប្រជុំហ្មងបាទនេះបាទ Highlander នេះស្អាតមែនតើនេះបាទHighlander បាទប្រភេទសិលឹកពុនបាទតម្លៃទុនទេបាទទុនមែនតើបាទពណ៌ទឹកប្រាក់សម្បកកង់ថ្មី4គ្រាប់បាទសម្បកកង់ថ្មី4គ្រាប់បាទកង់ថ្មី4គ្រាប់តែម្ដងនេះយើងមើលទាំងអស់គ្នាបាទខាងក្នុងបាទជាស្រ័យខាងក្នុងល្ងឹតទេបាទក្នុងប្រភេទបាទរឿងល្ងឹតបន្តិចបាទរឿងល្ងឹតបន្តិចបងប្អូនតោះបាទប្រភេទ Highlander 4ម៉ាស៊ីនបាទ4ម៉ាស៊ីន06ប៉ុង1បាទឡានស្អាតមែនតើបាទទឹកថ្នាំធានាស៊ីនប្រជុំបាទខ្ចៅខ្ចងថ្មីបាទថ្មីមែនតើបាទតោះយើងមើលបន្តទៀតបាទប្រភេទ407បាទ407ប្រភេទ407 04ពណ៌កាម៉ៃបាទទឹកថ្នាំស៊ីនប្រជុំដែរបាទពុកម៉ែបងប្អូន4ម៉ាស៊ីនអឺ6ជាស្រ័យ407បាទរត់407បាទនេះ407ខ្ចីញាញ់ហ្មងបាទខ្ចីញាញ់ហ្មងបាទ407
4704បាទអូតូកាបីតានេះអូតូកាបីតាពង2បាទមានបូមឡើងចុះបាទស្មាអេមបាទ4704ពណ៌កាម៉ៃបាទឡានស្អាតមែនតើបាទក្នុងលឿងក្លុកក្លៀតអីថ្មីអស់តោះបាទបាទ407បូមឡើងចុះមកអេមបាទមកឆ្ងាញ់មកអេមបាទស្អាតមែនតើបាទបាទឡានស្អាតមែនតើបាទធានាឡានមិនកាត់តមិនបុកមិនបដូរពណ៌បាទឡានស្អាតបាទធានាជូនបាទធានាជូនបងពុនផ្លូវ2020រួចហើយបាទប្រភេទ407នេះបងពុន2020រួចហើយបាទមានសម្បកកង់ថ្មី4គ្រាប់បាទឈ្នន់មានឈ្នន់ជន់ឡើងមកអេមបាទលក់ឈ្នន់ជន់ឡើងមកអេមបាទមានម៉ាសេតបាទចង់រំលោះក៏បានលុយសុទ្ធក៏បានដែរបងប្អូនបាទរំលោះក៏បានលុយសុទ្ធក៏បានរំលោះ 100% សុទ្ធក៏បានបាទនេះបាទ407ពណ៌កាម៉ៃបាទ407ពណ៌កាម៉ៃបាទក្នុងលឿងពូកស្បែកបាទឡានស្អាតបាទធានាឡានស្អាតខ្ចីបាទឡានស្អាតខ្ចីខ្ចីបាទខ្ចីមែនទេបាទនេះបាទនេះស្តុបថ្មីជ្រើងបាទស្តុបមុខក្រោយបាទថ្មីជ្រើងបាទថ្មីមែនទេប្រភេទពណ៌កាម៉ៃ4704បាទ04ពណ៌កាម៉ៃបាទឡានស្អាតមែនទែនបាទនេះបាទស្អាតមែនទែនជាប្រភេទ407ពណ៌កាម៉ៃ04បាទខ្ចីញញហ្មងបាទខ្ចីមែនទែនតោះតោះតោះខ្ចីញញហ្មងខ្ចីខ្ចីបាទខ្ចីមែនទែនស៊ីក៏ដាច់ដែរបាទឲ្យតែកង់ចង់ស៊ីបាទចង់ស៊ីខ្ចីញញបាទលឹតបានបាទនេះក្នុងបាទក្នុងលឹកវាំងបាទក្នុងថ្មីមែនទែនបាទបាទក្នុងថ្មីមែនទែនបាទក្នុងថ្មីដោយសារល្ងឹតពេកវាមិនសូវបានមើលបាទអេក្រង់ថាច់កាមេរ៉ាបាទពូកស្បែកក្នុងលឿងបាទពូកស្បែកក្នុងរឿងអេក្រង់ថាច់កាមេរ៉ាបាទមានវ៉ូលីមចង្កូតបាទមានវ៉ូលីមចង្កូតកៅអីចុចសងខាងពងសុវត្ថិភាព9បាទនេះបាទដំបូលបើកបាទដំបូលបើកលេខស៊ី407បាទសំបកកង់ថ្មីបាទប្លុកសិនថ្មីអស់តោះបាទនេះថ្មីមែនទែនបាទខ្ចៅខ្ចង7000បាទនេះមើលខ្ចៅខ្ចងបាទមើលខ្ចៅបាទថ្មីមែនទែនបាទថ្មីមែនទេតោះបងប្អូនកុំភ្លេចសៀមមួយសៀមទាំងអស់គ្នាតោះតោះសៀមទាំងអស់គ្នាដើម្បីយករថយន្តស្អាតស្អាតពីឃ្លាំងលក់រថយន្តហេងហេងបាទបាទយករថយន្តស្អាតស្អាតពីឃ្លាំងលក់រថយន្តហេងហេងបាទតោះតោះយើងបន្តមើលរថយន្តបន្តទៀតបាទជាប្រភេទរថយន្ត Highlander បាទ Highlander 044ម៉ាស៊ីនបាទក្នុងលឿងបាទ Highlander 4ម៉ាស៊ីនក្នុងលឿងបាទប្រភេទស្លឹកពុនបាទជាប្រភេទស្លឹកពុនបាទឡានថ្មីបាទថ្មីគ្មានកន្លែងទើបាទថ្មីនេះថ្មីមែនទេបាទខ្ចៅខ្ចង7000បាទបាទប្លុកសិនថ្មីបាទថ្មីបាទថ្មីបាទធានាមិនច្រេះមិនកាត់តមិនប្រដៅពោះបាទធានាជូនបាទទឹកណាំស៊ីមជុំបាទបងប្អូនក្នុងលឿងបាទក្នុងលឿងពូកាមញ័យបាទនេះចង្គៀងបាទមើលចង្គៀងបាទថ្មីមែនតើបាទថ្មីមែនតើសំបីតែចង្គៀងក៏អស់ទាស់ដែរបាទនេះស្អាតមែនតើបាទទឹកណាំស៊ីមជុំបាទទឹកណាំមជុំបាទធានាជូនទឹកណាំស៊ីមជុំហ្មងបាទនេះបាទបាទមើលខាងក្នុងទាំងអស់គ្នាតោះបាទនេះស្អាតមែនទែនបាទពណ៌សបាទពណ៌សក្នុងលឿងបាទបាទពណ៌សក្នុងលឿងបាទរថយន្ត04 Highlander បាទ4ម៉ាស៊ីន04បាទពណ៌សក្នុងលឿងបាទក្នុងលឿងនេះស្អាតមែនទែនបាទប្រភេទ Highlander 04ក្នុងលឿងបាទជាប្រភេទឡានស្អាតបាទឡានស្អាតមែនទែនបាទឡានស្អាតនឹកមកក្ដៅបាទទៅមកថ្មីបាទទៅមកថ្មីបាទ Highlander 04ក្នុងលឿងបាទនេះស្អាតមែនទែនតោះសុំមើលស្លាកលេខស្លាកលេខអីបងស្លាកលេខអីបាទនេះជាប្រភេទ Highlander បាទ04ក្នុងលឿងបាទកៅអីពីរជួរបាទជាប្រភេទឡានថ្មីបាទសិលឹកពុនទៅមកដល់បាទទៅមកដល់ក្ដៅបាទបាទសុំទៅមកដល់ក្ដៅបាទនេះទៅមកដល់ក្ដៅបាទ Highlander 04បាទ04 4ម៉ាស៊ីនពណ៌សអូអស់ទាស់ថ្មីមែនទែនបងប្អូនបងអូនថ្មីមែនទែននេះយើងមើលទាំងអស់គ្នាបាទថ្មីមែនបាទថ្មីធានាថាថ្មីបាទធានាថាថ្មីបាទចង្គៀងឲ្យស្អាតទាំងអស់បាទអត់បុកអត់កាត់តបដូរពណ៌បាទជាប្រភេទ Highlander ពណ៌សបាទតម្លៃតុនទេបាទកុំមកបងប្អូន04ប៉ង1 4ម៉ាស៊ីនក្នុងលឿងបាទតម្លៃតុនមែនតើតោះតុនមែនតើតោះសៀទាំងអស់គ្នាតម្លៃពិសេសតោះសៀទាំងអស់គ្នាកុំមកបងប្អូនបាទសៀទាំងអស់គ្នាបាទមានសេវាកម្មបងរំលោះ25ខែត្រង់បាទចង់រំលោះសុទ្ធក៏បានលុយ 20% ក៏បាន 30% ក៏បាន 50% ក៏បានតាមពុកម៉ែតាមតម្រូវការបាទតោះយើងសៀទាំងអស់គ្នាបាទជាប្រភេទ Highlander 04បាទ Highlander បាទបងចង់បាន Highlander មួយណាបងស្លាកលេខមួយណាបាទ Highlander 044ម៉ាស៊ីនពណ៌សបាទឡានស្អាតមែនទែននេះទឹកណាំស៊ីមជុំបាទនេះស្អាតមែនទែននេះបាទស្អាតមែនទែនសួស្ដីសុងលឹមមកឯងសុងលឹមនេះស្អាតមែនទែនបាទជាប្រភេទ Highlander ពណ៌សបាទបាទអរគុណបងអរគុណស្អាតណាបងស្អាតមែនទែនបាទ Highlander សាច់ខ្ចីញញបងបាទ Highlander សាច់ជើងបាទ Highlander 04ប្រភេទស្លឹកពុននេះ19ជើងបាទបង
19ជាងបាទ19ជាងតម្លៃពិសេសមែនតើបាទតម្លៃក្រោមហាងឆេងទីផ្សារធានាតែទៀតជាងទីផ្សារ19ជាងទេបង19ជាងស្អាតមែនតើបាទប្រភេទ Highlander 044ម៉ាស៊ីនបាទបាទខ្ចៅខ្ចងថ្មីបាទបាទថ្មីអត់ច្រេះអត់កាត់តអត់បដូរពណ៌ធានាថាមិនបុកមិនកាត់តមិនបដូរពណ៌បាទបាទស្អាតមែនតើបាទ Highlander នេះខ្ចីញ៉ាញ់ទេបងបាទនេះបងមើលមែនតើបាទខ្ចីមែនតើបាទសាច់ឡើងសខ្ចីញ៉ាញ់ទេបងបាទតម្លៃពិសេសមែនតើបាទអាស្លាក់លេខនេះមែនបងអាស្លាក់លេខនេះមែនបងបាទស្លាក់លេខនេះក៏ស្អាតដែរបងបាទពណ៌សបាទ01ទេបង014ម៉ាស៊ីនទេបង014ម៉ាស៊ីនទេនេះ014ម៉ាស៊ីនបងបាទ014ម៉ាស៊ីនពណ៌សបាទ014ម៉ាស៊ីនពណ៌សមានស្នន់មានឲ្យស្រាប់បាទបងបាទនេះបាទបងបាទនេះពណ៌សបាទ BC 40 30នេះបាទធ្វើពណ៌សបាទបាទយើងមើលទាំងអស់គ្នាបាទប្រភេទ330បាទ330បាទ330បាទស្លាកលេខ AE បាទអឺតម្លៃចាំខ្ញុំឆាតចូលផេកបងបងចាំឆាតចូល inbox បងបងបាទចាំខ្ញុំឆាតឲ្យបងតម្លៃចាំឆាតឲ្យបងបាទនេះស្អាតមែនតើបាទប្រភេទ330បាទ330 330បាទប្រភេទ330ពណ៌ទឹកមាសបាទ Gold ពង204បាទពាក់អឺ Buy option បាទ02 04ប៉ុង2បាទ Buy option ពណ៌ទឹកមាសបាទធានាមិនបុកមិនកាត់តមិនបដូរពណ៌បាទប្រភេទពណ៌ទឹកមាសបាទពណ៌ទឹកមាសបាទឡានស្អាតបាទប្រភេទពណ៌ទឹកមាសឡានថ្មីខ្ចីញ៉ៃហ្មងបាទខ្ចីមែនតើនេះបាទពណ៌ទឹកមាសកង់ថ្មីបាទកង់ថ្មី4គ្រាប់ជាប្រភេទឡានស្អាតបាទស្អាតមែនតើនេះឡានស្អាតបាទធានាថាមិនកាត់តមិនបដូរពណ៌បាទធានាជូនបាទធានាជូនបាទឡានស្អាតនេះបាទចង្កៀង laser បាទចង្កៀង laser បាញ់ទឹកចង្កៀងបាទមានម៉ាសេតបាទចៅខ្ចងថ្មីមែនតើបាទនេះនេះថ្មីមែនតើបាទថ្មីហែកមេឃបាទនេះថ្មីមែនតើបាទ330បាទ330ពណ៌ទឹកមាសបាទ330ពណ៌ទឹកមាសបាទប៉ុង204ប៉ុង2បាទក្អីចុចសងខាងបាទបងចាំផ្ញើរូបឲ្យមើលបងនេះបាទ330បាទ330នេះ330ក៏ស្អាតដែរបងអើយបង330នេះពណ៌ទឹកមាសខ្ចីញ៉ាញ់តែម្ដងបាទខ្ចីញ៉ាញ់តែម្ដងតម្លៃធូរមែនតែនបាទតម្លៃធូរមែនតែនបាទតម្លៃធូរទេពុកម៉ែបងប្អូនបាទធូរមែនតែនបាទ407ក៏តម្លៃធូរដែរតោះយើងមើលទាំងអស់គ្នាបាទយើងមើលប្រភេទ Pick up ម្ដងបាទប្រភេទ Pick up នេះបាទ Pick up ប្រភេទ Ford 019បាទ019 Volt Truck បាទ Full Option នេះម៉ាស៊ីនធំបាទ 3.2 បាទប្រភេទអូតូកាបីតា019បាទមានក្លុបបិទក្រោយស្អាតបាទស្អាតមែនតើបាទក្លុបបាទក្លុបចុចបិទរូតបាទក្លុបចុចបិទរូតបាទនេះប្រភេទអឺ Volt Truck បាទ019បាទបាទ20000គីឡូជាងទេបងបាទ20000គីឡូជាងនេះប្រភេទ Volt Truck បាទ Volt Truck មានកន្ទុយសណ្ដោងបាទបាទបាទកង់ថ្មី4គ្រាប់បាទ Volt Truck បាទ Volt Truck Full Option ទឹកណាំស៊ីមជុំធានាឡានខ្លាញ់គោបាទឡានថ្មីមែនតើបាទថ្មីបាទថ្មីគ្មានកន្លែងទើសបាទប្រភេទ Volt Truck នេះជាប្រភេទឡានខ្លាញ់គោស្រុកខ្មែរបាទគីឡូម៉ៃតិចមែនតើ20000គីឡូជាងបាទបងប្អូនបាទតោះយើងមើលទាំងអស់គ្នាយ៉ាងមើលខាងប្លុកម៉ាស៊ីនម្ដងតោះបាទប្លុកម៉ាស៊ីនប្រភេទឡានខ្លាញ់គោនេះថ្មីមែនតើបាទថ្មីខ្ចីតែមែនតើបាទចៅខ្ចងគ្មានកន្លែងទើសបាទចៅខ្ចងមានកន្លែងទើសទេទឹកណាំស៊ីមជុំបាទស៊ីមជុំបាទនេះស្អាតមែនតើបាទប្រភេទ Volt Truck បាទ Volt Truck 019បាទ019នេះយើងមើលទាំងអស់គ្នាបាទខាងមុខបាទខាងមុខក៏ស្អាតដែរបាទប្រភេទ Smart Key បាទ Smart Key 019បាទ Volt Truck បាទប្រភេទ Volt Truck Full Option នេះ Volt Truck Full Option បាទបាទ Volt Truck Full Option បាទយើងមើលក្នុងទាំងអស់គ្នាតោះមើលក្នុងទាំងអស់គ្នាបាទនេះបាទពូកស្អាតមែនតើបាទពូកប្រភេទក្នុងពូកស្បែកខ្មៅបាទស្បែកខ្មៅបាទ Original បាទ Volt Truck នេះវាវាយអសរ Volt Truck ពីនាយពីក្រុមហ៊ុនបាទនេះស្អាតមែនតើបាទពូកក៏ស្អាតបាទក្រើបតែម្ដងបាទពុកម៉ែបងប្អូនគីឡូម៉ៃតិចមែនតើបាទ20000គីឡូជាងតិចមែនតើបាទបាទយើងមើលបាទនេះស្អាតមែនតើបាទសាច់ឡើងក្រើបតែម្ដងបាទសាច់ស្អាតមែនតើបាទប្រភេទ Volt Truck 019បាទ Volt Truck 019បាទខ្ចីញ៉ាញ់បាទខ្ចីញ៉ាញ់ពណ៌សបាទពណ៌សបាទពណ៌សបាទប្រភេទឡានពណ៌សនេះយើងមើលដល់អ្នកគ្នាបាទនេះយើងមើលតែម្ដង
បាទខាងក្នុងបាទខាងក្នុងខាងក្រោយបាទនេះស្អាតមែនទែនប្រភេទ wall track នេះស្អាតមែនទែនបាទពូកក៏ស្អាតអីក៏ស្អាតស្អាតណាស់សែតបាទបងប្អូនស្អាតមែនទែនបាទទឹកថ្នាំស៊ីនមួយជុំបាទបើយើងបាទខ្ចៅខ្ចោះបាទនិយាយមកប្រភេទឡានកន្លែងគោគឺថ្មីតែម្ដងបាទថ្មីតែម្ដងថ្មីមែនទែនបាទកញ្ចក់កដោបអូតូបាទកញ្ចក់កដោបអូតូបាទ full wall track full ពេញបាទ0.19 គីឡូម៉ៃ20000គីឡូជាងទេបាទមានកន្ទុយសណ្ដោងបាទកន្ទុយសណ្ដោងដៃកន្ទុយសណ្ដោងក៏មានដែរបាទថ្មីបាទនៅថ្មីថ្មីបាទថ្មីជាប្រភេទឡានស្អាតនេះយើងមើលស្អាតមែនទែនបាទមិនមែនលុំលុំទេបាទមានអឺជាប់បិទលើដៃទ្វារដៃឲ្យអស់ហើយបាទនេះជាប់បិទដល់ដៃទ្វារឲ្យអស់ហើយបាទនេះស្អាតមែនទែនបាទ volume ចង្កូត bluetooth អីមានទាំងអស់បាទប្រភេទ full option wall track បាទស្អាតមែនទែនបាទមានប្រព័ន្ធទប់លំនឹងបាទតម្លៃខ្សែជាងបងខ្សែជាងបាទខ្សែជាងបងនេះ wall track បាទ wall track 019បាទស្អាតមែនទែនទឹកណាំស៊ីនប្រជុំធានាជូនបាទធានាជូនសុខភាពបាទស្អាតមែនទែនប្រភេទនេះដឹកក៏បានជីកលេងក៏បានបាទ sensor មុខក្រោយបាទ sensor មុខក្រោយប្រព័ន្ធ smart key ទំនើបមែនទែនបាទប្រភេទ wall track នេះបាទ wall track 019នេះទំនើបមែនទែនបាទទំនើបខ្លាំងណាស់បាទបងប្អូនទំនើបខ្លាំងមែនទែនបាទបាទទំនើបយើងជីកលក្ខណៈគ្រួសារក៏បានចង់ដឹកឲ្យវ៉ាន់ក៏បានបាទចង់អីក៏បានដែរបាទប្រភេទ wall track នេះគឺអែមតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការរថយន្តប្រភេទ pick up បាទអាចចាប់អារម្មណ៍បាន wall track 019នេះបានបាទស្អាតមែនទែនបានឡាននៅថ្មីធានាទឹកណាមស៊ីនមួយជុំគីឡូម៉ៃតិចបាទគីឡូម៉ៃតិចបាទមានដំបូលគ្រប់ក្រោយហើយស្រាប់បាទនេះស្អាតមែនទែនតោះយើងបន្តទៀតយើងទៅមើលរថយន្តប្រភេទFord Ranger ដូចគ្នា Ford Ranger ប្រភេទ Wall Track ដូចគ្នាជីប្រភេទ017បាទ Wall Track 017បាទនេះបាទបាទ Wall Track 017នេះមានដំបូលគ្រប់ក្រោយដូចគ្នាតែដំបូលបិទនេះដំបូលបិទលើកឡើងបានអូតូបាទចុចអូតូបាទ017បាទ Wall Track 017បាទឡើងខ្លាំងគោនេះ30000គីឡូម៉ៃ30000គីឡូម៉ៃតិចទេបងតោះស្អាតមែនទែនបាទប្រភេទ Wall Track 017បាទស្អាតមែនទែនបាទប្រភេទឡានខ្លាំងគោដូចគ្នាបាទសិតតែម្ចាស់ប្រើថែបាទសិតតែគីឡូម៉ៃតិចតិចមែនទែននេះបាទស្អាតមែនទែនបាទមានក្រូមបិទលើបាទបិទជាប់នៅលើ stop ចង្កៀងក្រោយបាទមានគ្លុបពីលើនេះសម្រាប់ចុចអូតូបាទសម្រាប់ចុចបើកអូតូបាទជាប្រភេទ wall track ដូចគ្នាគាត់ថាឆ្នាំខុសគ្នាតែ2ឆ្នាំទេបាទខុសគ្នា2ឆ្នាំតែតម្លៃក៏ខុសគ្នាដែរបាទប្រភេទ017បាទ sensor មុខក្រោយដូចគ្នាតែគ្រាន់តែ17អត់មាន smart key ទេបងប្អូនបងបាទស្អាតមែនទែនបាទប្រភេទ017ខ្លាញ់គោដូចគ្នាបាទខ្លាញ់គោដូចគ្នាតែ30000គីឡូទេខុសគ្នាតិចតួចគីឡូទេបាទនេះស្អាតមែនទែនតោះយើងមើលក្នុងទាំងអស់គ្នាមើលប្លុកសិនបាទនេះបាទបើនិយាយប្លុកសិនវិញបាទនិយាយមកបាទប្រភេទឡានខ្លាញ់គោគឺថ្មីថ្មីតែម្ដងគឺខ្ចីខ្ចីតែម្ដងបាទខ្ចីចេញញាញ់តែម្ដងនេះខ្ចីមែនទែនបាទខ្ចីមែនទែនបាទថ្មីធានាមិនបុកមិនកាត់តមិនបដូរពណ៌បាទប្រភេទ wall track នេះស្អាតមែនទែនបាទ sensor បាទនេះ sensor បាទ sensor បាទចង្គៀងស្អាតបាទគុជចង្គៀងបាទប្រភេទស្លាកលេខហើយស្រាប់បាទ017បាទ017បាទស្អាតមែនទែននេះយើងមើលអស់គ្នាបាទស្អាតមែនទែនស្អាតទាំងក្នុងស្អាតទាំងក្រៅបាទនេះបាទទឹកថ្នាំធានាស៊ីនមួយជុំបាទពុកម៉ែបងប្អូនទឹកថ្នាំធានាស៊ីនមួយជុំបាទ Ford Wall Track 017បាទពុកម៉ែបងប្អូនតោះយើងមើលមួយជុំទាំងអស់គ្នាតោះនៅកូរ៉េក៏បងរំលោះបានដែរបងនៅកូរ៉េក៏បងរំលោះបានដែរអត់បញ្ហាបងតោះយើងមើលមួយជុំទាំងអស់គ្នាបាទប្រភេទ Wall Track នេះបាទ4បាទ4គុណ4បាទ 3.2 បាទកម្លាំងម៉ាស៊ីន 3.2 បាទប្រភេទម៉ាស៊ីនធំបាទនេះស្អាតមែនទែនតោះយើងមើលរៀងទាំងអស់គ្នាបាទមើលរៀង Ford Wall Track ទាំងអស់គ្នាពុកម៉ែបងប្អូនបាទស្អាតមែនទែនបាទចង្គៀងក្រោយបាទ stop ក្រោយនេះគឺលេងឲ្យស្រាប់បាទលេងឲ្យមកសែតបាទពុកម៉ែបងប្អូនបាទនេះស្អាតមែនទែនបាទបូឌីកន្ទុយក្រោយក៏មានដែរបាទកាមេរ៉ាសុវត្ថិភាពខាងក្រោយក៏មានបាទ sensor មុខក្រោយក៏មានបាទឡានសុវត្ថិភាពខ្ពស់បាទប្រភេទ Wall Track នេះសុវត្ថិភាពខ្ពស់បាទនេះបាទសុវត្ថិភាពខ្ពស់បាទនេះស្អាតមែនទែនអូស្អាតអស់ទាស់ហ្មងបាទស្អាតគ្មានកន្លែងទើសតោះនេះមានឈ្នាន់បាទឈ្នាន់ឡើង original តែម្ដងតោះមើលទាំងអស់គ្នាបាទមើលក្នុងទាំងអស់គ្នាបាទមើលក្នុងទាំងអស់គ្នានេះក្នុងលេងពុកស្រោបពីលើស្អាតណាស់ពុកបាយបងប្អូនអើយស្អាតមែនទែនគួរតែចង់ជីកមែនប្រភេទ Wall Track នេះគាត់តែឃើញគួរតែចង់ជីកតែម្ដងបាទនេះមាន Bluetooth បាទ Auto Capitas បាទបាទជាប្រភេទឡាន Ford Wall Track បាទនេះមានសរសៃសូត្របាទដេរសរសៃសូត្រដល់ស្បែកបាទសរសៃលឿងបាទស្អាតមែនទែនបាទស្អាតមែនទែនបាទស្អាតមែនទែនបាទប្រភេទ Wall Track 017បាទនេះស្អាតមែនទែនបាទកៅអីចុចទៀតបាទកៅអីប្រភេទកៅអីចុចបាទចុចឡើងចុះបានបាទ
ទេស្អាតមែនទេបាទមានបាទអេមែនទេបាទវល់ត្រាក់ដឹកទំនិញក៏បានដឹកអីក៏បានបាទអាចយកជិះលក្ខណៈគ្រួសារក៏បានបានមួយសេតបាទប្រភេទវល់ត្រាក់នេះបានគ្រប់លក្ខណៈលក្ខខណ្ឌបាទលក្ខណៈគ្រួសារក៏បានបាទគ្រប់និយាយរួមទៅគ្រប់តម្រូវការតែម្ដងបាទនេះស្អាតមែនទេនេះបាទប្រភេទវល់ត្រាក់017នេះវាខុសនឹង019ខ្លះបាទខុសខ្លះព្រោះ019ឆ្នាំគេខ្ពស់ហើយឆ្នាំខ្ពស់វាមានប្រព័ន្ធខុសតែប្រព័ន្ធស្មាតឃីនឹងតែមនឹងក្រោយទេបាទតែមក្រោយតែមធំបាទប្រព័ន្ធស្មាតឃីនឹងតែមធំបាទបាទស្អាតមែនទែនបាទបាទពាក់ព័ន្ធនឹងសេវាកម្មបងរំលោភបុកម៉ែបងប្អូនអាចតាក់ទងតាម inbox ក៏បានបាទតាមលេខទូរស័ព្ទក៏បានបាទសេវាកម្មបងរំលោភបាទមានចម្ងល់ឯងអាចពាក់ព័ន្ធជាមួយរថយន្តបាទអាចសួរបានបាទពាក់ព័ន្ធប្រព័ន្ធភ្លើងប្រព័ន្ធគ្រឿងក្រោមបាទអាចចងល់អ្វីៗផ្សេងអាចតំណាក់តំណងខាងលក់រថយន្តហេងហេងយើងខ្ញុំបានបាទពុកម៉ែបងប្អូនកុំភ្លេចជួយ share ជួយ like ឃ្លាំងលក់រថយន្តហេងហេងផងបាទតោះ share like ទាំងអស់គ្នាបាទពុកម៉ែបងប្អូនបាទជាប្រភេទឡានស្អាតស្អាតបាទបើចង់បានឡានស្អាតស្អាតប្រភេទ4ម៉ាស៊ីនប្រភេទ6ម៉ាស៊ីនបាទប្រភេទ pick up ប្រភេទ407អាចតាក់ទងមកខាងហេងហេងយើងខ្ញុំបានបាទ303ក៏បានបាទ Highlander ក៏បានបាទមានច្រើនមែនទែនច្រើនតម្រូវការពុកម៉ែបងប្អូនដែលចង់បានបាទមានច្រើនមែនទែន Camry LE012 បាទក៏មានដែរបាទបាទមានច្រើនបាទពុកម៉ែបងប្អូនមានច្រើនបាទច្រើនមែនទែនបាទនេះយើងមើលច្រើនមែនទែនបាទពាក់ព័ន្ធនឹងរឿងបងរំលោះបាទពុកម៉ែបងប្អូនចង់បងរំលោះសុទ្ធក៏បាន 50% ក៏បាន 30% ក៏បានបាទលុយសុទ្ធក៏បានតម្លៃអត់មានខុសគ្នាទេពុកម៉ែបងប្អូនរំលោះក៏ប៉ុណ្្នឹងទិញលុយសុទ្ធក៏ប៉ុណ្្នឹងដែរពុកម៉ែបងប្អូនបាទយើងមិនណារំលោះកាត់ថ្លៃឬមួយក៏ទិញលុយសុទ្ធកាត់ថ្លៃអត់ទេគឺតម្លៃដូចគ្នាតែម្ដងបាទតម្លៃដូចគ្នាតែម្ដងបាទសេវាកម្មគឺដូចគ្នាតែម្ដងបាទបាទលក្ខខណ្ឌដែលខ្ញុំដាក់នៅខាងលើបងអាចមើលបានបាទអាចមើលបានឬមួយក៏មានចម្ងល់អាចតំណាក់តំណងតាមលេខទូរស័ព្ទរបស់ហេងហេងបានបាទអាចតាក់ទងតាមផេកហេងហេងបានបាទនៅកូរ៉េក៏បងបានដែរបងបាទបាទនេះបាទសុទ្ធតែស្អាតស្អាតមែនទែនបាទប្រភេទបាទ pick up អូស្អាតស្អាតណាស់បាទគួរឲ្យស្រឡាញ់សំបីតែខ្ញុំក៏ស្រឡាញ់ដែរបើទុកជីបានទុកហើយស្រឡាញ់មែនទែនបាទតោះអញ្ចឹងកុំឲ្យហាត់ពេលយូរឥឡូវបាទឃ្លាំងរថយន្តហីហីបាទធ្វើការ live តែប៉ុណ្្នឹងទេបាទធ្វើការ live តែប៉ុណ្្នឹងទេហើយបើមានចម្ងល់អាចតាក់ទងតាមលេខទូរស័ព្ទឬមួយក៏តាមផេកហេងហេងនឹងបានបាទអាចតាក់ទងតាមលេខផេកផេកហេងហេងនឹងបានបាទអរគុណបាទជួយ like ជួយ share បាទពុកម៉ែបងប្អូនអរគុណដែលតែងតែគាំទ្រឃ្លាំងលក់រថយន្តហេងហេងបាទអរគុណបាទសូមជម្រាបលាបាទពុកម៉ែបងប្អូនដែលតែងតែគាំទ្របាទអរគុណកុំភ្លេចណាជួយ like ជួយ share ទាំងអស់គ្នាបាទតែចូលមើលហើយជួយ like ជួយ share ទាំងអស់គ្នាពេលមកទិញហេងហេងនឹងគិតតម្លៃពិសេសពិសេសជូនបាទពិសេសពិសេសជូនបាទពុកម៉ែបងប្អូនបាទមានច្រើនបាទច្រើនមែនទែនតោះមានច្រើនមែនទែនបាទជម្រាបលាបាទពុកម៉ែបងប្អូនបាទជម្រាបលាទាំងអស់គ្នាបាទហេងហេងសូមសំណាងល្អទាំងអស់គ្នាតោះបាយបាយ